សូមគោរពជម្រាបសួរខ្ញុំបាទឈ្មោះយិនច័ន្ទសេរីវុឌ្ឍរៀននៅថ្នាក់ទី5កនៃសាលារៀនអន្តរជាតិខេមថប ប្រទេសកម្ពុជាបានឆ្លងកាត់នូវសម័យកាលជាច្រើនមុននឹងឈានមកដល់ពេលបច្ចុប្បន្ននេះប៉ុន្តែសម័យកាលមួយដែលប្រជាជនខ្មែរមានការចងចាំថាត់នៅដិតជាប់ក្នុងអារម្មណ៍ដែលមិនងាយបំភ្លេចនោះគឺសម័យអាណានិគមនិយមបារាំងនាចន្លោះពេលឆ្នាំ1853ដល់ឆ្នាំ1853 ប៉ុន្តែដោយសារព្រះរាជបូជនីយកិច្ចដឹកនាំដល់ខ្លួនខ្លារបស់ព្រះមហាវីរៈសត្វខ្មែរព្រះបរមរតនកោដ្ឋព្រះករុណាព្រះបាទសម្តេចនរោត្តមសីហនុទ្រង់បានព្យាយាមតស៊ូរំដោះប្រទេសកម្ពុជាឲ្យរួចផុតពីនឹមអាណានិគមមួយនេះគួរបញ្ជាក់ផងដែរថាប្រទេសកម្ពុជាទទួលឯករាជ្យពីបារាំងនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953 រៀងរាល់ឆ្នាំនៅថ្ងៃទី9ខែវិច្ឆិកាប្រទេសកម្ពុជាតែងតែប្រារព្ធពិធីបុណ្យឯករាជ្យនេះឡើងដើម្បីរំលឹកដល់ថ្ងៃប្រវត្តិសាស្ត្រដែលបានដណ្ដើមបានមកវិញនៅសិទ្ធិសេរីភាពនិងភាពជាម្ចាស់ទឹកដីនៃប្រទេសកម្ពុជា ក្នុងការប្រារព្ធពិធីបុណ្យនេះក្រៅពីរាជធានីភ្នំពេញនៅតាមបណ្ដាខេត្តនានាក៏ប្រារព្ធពិធីអបអរសាទរនេះដើម្បីរំលឹកដល់ថ្ងៃប្រវត្តិសាស្ត្រនោះផងដែរ យ៉ាងណាមិញនៅមុនមួយថ្ងៃក្នុងពិធីប្រារព្ធនេះពលគឺរុស្ស៊ីនៅថ្ងៃទី8ខែវិច្ឆិកាក៏រៀបចំឲ្យមន្ត្រីជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជាដែលមកពីក្រសួងស្ថាប័ននានាមកគោរពព្រះវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋព្រះករុណាព្រះបាទសម្តេចនរោត្តមសីហនុនៅមណ្ឌលព្រះបរមរូបក្បែរវិមានឯករាជ្យផងដែរ ការចូលគោរពព្រះវិញ្ញាណក្ខន្ធនេះដើម្បីរំលឹកដល់គុណូបការៈនិងវីរភាពដ៏ធំធេងរបស់សម្តេចព្រះបរមរតនកោដ្ឋដែលបានយាងបំពេញព្រះរាជបូជនីយកិច្ចនិងបូជាអស់កម្លាំងព្រះកាយពលបញ្ញាញាណក្នុងការដណ្ដើមឯករាជ្យពីប្រទេសបារាំងលើពីនេះទៅទៀតក៏មានពិធីប្រារព្ធប្រទានភ្លើងទៀនជ័យនិង រំលឹកគុណអ្នកស្នេហាជាតិដែលបានពលីជីវិតដើម្បីឯករាជ្យពីប្រទេសបារាំងនៅថ្ងៃទី9វិច្ឆិកាដល់ថ្ងៃទី11វិច្ឆិកាជាកំណត់នៅថ្ងៃទី9ខែវិច្ឆិការាជរដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យសិស្សនិស្សិតកម្មករនិយោជិតនិងមន្ត្រីរាជការជាន់ខ្ពស់ឲ្យឈប់សម្រាកមួយថ្ងៃដើម្បីចូលរួមពិធីអបអរសាទរនេះផងដែរដោយដែលបានរៀបរាប់ខាងលើទាំងនោះហើយ គឺជាកម្មវិធីខ្លះៗដែលប្រារព្ធឡើងនៅពិធីបុណ្យឯករាជ្យជាតិនេះជាចុងក្រោយខ្ញុំបាទសូមថ្លែងអំណរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់ពុកម៉ែបងប្អូននិងមិត្តភក្តិសាសានុសិស្សទាំងអស់គ្នាក្នុងការតាមដាននៅការបកស្រាយនេះតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលា